វល់ថ្វាយបង្គំទៅព្រះសាមបសែកខ្ញុំស្លាប់សុំមកខ្លាចជាផ្សែងកច្ឆាសញ្ញានឹងខ្លួនឯងឈប់បង្ហូរទឹកនេត្រាថ្ងៃដែលយំម្ដងទៀតគឺជាថ្ងៃដេកលើដុល្លារមិនបាច់ដើរជុំបើសិនជានៅខៃរ៉ាបសែកដាក់មុនគោរពជាពីរ៉ាបើចង់សើចំអកឬក្អកមុសាខ្ញុំធ្វើធម្មតាតែគ្នាមានចលនាសុបិនអាក្រក់តាមលងជា27ឆ្នាំស្រុបស្រុបព្រាលព្រាលក៏ប៉ុន្តែខ្ញុំនៅចាំតាមផ្លូវដើរទៅមានមនុស្សឆ្វេងស្ដាំខ្សែភ្នែកមើលមកខ្ញុំទាំងដែលខ្ញុំអត់មានខោអាវបិទបាំងហើយដែលតែតាំងចិត្តមិនឲ្យព្រមលិខិតតែងខំប្រឹងរកអីបាត់ដែលតែពួកអត់ឯងវាចាំបែកឃើញខ្មោចតាមហែតែខ្ញុំមិនក្រែងពេចបនគុណម៉ែព្រោះតែជាលើខ្លួនឯងពេករស់បានមួយថ្ងៃមានអីត្រូវយូរណាស្លាប់មុនមួយថ្ងៃមានអីត្រូវលឺអ្នកណាកូនប្រុសបើកស្មាចេញចូលតុលាការលោកម៉ាក់លោកប៉ាកុំបារម្ភពីកូនណាមុនឡគេចំអកលលើគេចាំមើលឃើញតែយើងយំនិយាយប្រាប់ឲ្យខំប្រឹងចៅអើយបើគេប៉ះលើកដៃតាំងខំមុនឡគេចំអកលលើគេចាំមើលឃើញតែយើងយំនិយាយប្រាប់ឲ្យខំប្រឹងចៅអើយបើគេប៉ះលើកដៃតាំងខំហូយំថ្វាយបង្គំទៅព្រះសម្មាបសែកខ្ញុំស្លាប់សុំមកខ្លាចជាផ្សែងកច្ឆាសញ្ញានឹងខ្លួនឯងឈប់បង្ហូរទឹកនេត្រាថ្ងៃដែលយំម្ដងទៀតគឺជាថ្ងៃដេកលើដុល្លារមិនបាច់ដើរជុំបើសិនជានៅខៃរ៉ាបសែកដាក់មុនគោរពជាពីរ៉ាបើចង់សើចំអកឬក្អកមុសាខ្ញុំធ្វើធម្មតាតែគ្នាមានចលនា បើចង់សត្រូវមិនយល់រឿងកើតឡើងក្របសំណរបូត2000ជាលេខកូដនេះជាស្លាកស្នាមដៅលើមនុស្សខូចកាលនោះបាខ្ញុំជាគ្រូតែកូនជាអ្នកលេងមានប្រវត្តិដែលតស៊ូក្មេងមិនស្គាល់ពីថាអ៊ូចូល8បេរុញគេបងនឹងទូបញ្ហាឡើងតាមលេខពន្លឺព្រះចាំងគ្រាប់ភ្នែកដោះស្រាយយ៉ាងណាក៏មិនអងធ្លាប់មានកម្លាំងដែលជីកសងអតីតកាលក្រៅកងក្រុង100ម៉ូតូដើរលេងពលៀងជួបពូនអ្នកបល័យពូវិភ័យមិនហ៊ានបើអ្នកស្គាល់ពីពួកយើងច្បាស់យើងហ៊ានធ្វើក្រុមយ៉ាងបើសិនគេបំពេញមានតែពាក្យឆ្លៀនពៀនរូបរាងសត្រូវខ្លាហក់ពីលើភ្នំមកចោលសិភៅរត់ចោលសងសាឲ្យនាងនៅព្រៅខ្លះលុកចុងគង់សុំងវឲ្យទៅសុំងវឲ្យទៅពេលគ្នាយើងដែលចន្តានគេដៃទាំងពីរចងស្លាប់សេព្រោះពីមុនខូចពេលទើបឲ្យលើភ្លឺភ្នែកពេលគ្នាយើងដែលចន្តានគេដៃទាំងពីរចងស្លាប់សេព្រោះពីមុនខូចពេលទើបឲ្យលើភ្លឺភ្នែក ខ្ញុំហូរយំក្រាបគុំត្រីយំលើផ្កាខ្ទុំតវ៉ានឹងព្រះសម្មាដែលធ្វើយ៉ាងណាមិនឲ្យផ្ទុំសំករណាដល់ការរំដំចងចាំរឿងខ្ញុំថាមិនបង្ហូរនៅទឹកនេត្រាលោកថាដុល្លារសិទ្ធទាំងដុំបកឃ្លីមិនតិចដែល smoking seed គឺមកប្រូមិត្តភាពដែលមានខ្ញុំដូចនៅឈាមយកទៅបដូរដកដង្ហើមចូលលេងចង់គិតរឿងពិភពលោកកាយដែលមានតែធាតុលេងចង់គិតទៀតពីរឿងប្រូក សុំសុំសុំត្រូវតែមានសង្ឃឹមសង្ឃឹមសង្ឃឹមផ្លេសលេងគ្រហំសាយពីគ្រប់ទីសាបាត់ទៅតាំងជួបមិនជួបដល់គេសាសុំសុំសុំត្រូវតែមានសង្ឃឹមសង្ឃឹមសង្ឃឹមបើស្អែកបញ្ហាឬដោយការស្មិងស្មាចេញដើរកុំឲ្យខាតសម្អាតឲ្យបានស្អាត។